រឿងស្នាមស្នេហ៍សង្សឹកភាគទី3ក្នុងបន្ទប់ធ្វើការរបស់ខ្ញុំមានរបស់ដល់ក្មេងមកគួរឃើញច្រើនណាស់ខ្ញុំមិនចង់ឲ្យម៉ៃចូលទៅអ្នកគ្រូទៅយកវាខ្លួនឯងទៅខ្ញុំហត់នឿយហើយសំទៅងូតទឹកនៅក្នុងបន្ទប់ flash របស់អ្នកគ្រូនៅមុខកុំព្យូទ័រចាអ្នកងក់ក្បាលព្រោះចង់បានរបស់វិញបើយឺតយ៉ាវគេអាចនឹងឃើញស្អីមិនដឹងជាស្អីនៅក្នុងនោះបើគេឃើញតានាងយកមុខទៅទុកនៅឯណាព្រះរូបដែលនាងពាក់ប៊ីកនីហាថ្ងៃជាមួយក្រុមមុំទាំង3ហើយមានរូបមួយដែលនាងប្រលែងលវែងលើទោះផ្កាប់មុខក៏ដោយយ៉ាងណាក៏មិនស័ក្តិសមឲ្យអ្នកណាឃើញដល់ដែរអេណដាក់នៅកុំព្យូទ័រក៏មិនដឹងជួនឯងខ្ញុំស្មានតែជារបស់ខ្លួនឯងក៏បាក់មើលលោកបាក់មើលនាងបាក់ភ្នែកធំធំបាទមិនចឹងខ្ញុំក៏មិនដឹងថាមិនមែនជាការងាររបស់ខ្លួនឯងអេបែរចឹងលោកឃើញឃើញអីខើសើលើកចិញ្ចាមមើលទៅអ្នកគ្រូក្រមុំដែលមានពិរុទ្ធគេមើលជប់មិញមិនឃើញមានអីផងក្រៅពីកិច្ចតាំងការអត់ទេបន្តធ្វើការរបស់លោកនៅខាងណាឡើងចដាបន្តខាងឆ្វេងចង់ដាក់គេតាមសិរួចចោះគេប្រាប់នាងក៏ញញឹមអរគុណហើយក៏ដាក់ចូលក្នុងផ្ទះឡើងចដាយ៉ាងលឿនសឹងតែហៅបានថារត់ធ្វើឲ្យម្ចាស់ផ្ទះតាមមើលតតបាត់ពីភ្នែកទៅម៉ៃនិយាយអ្នកគ្រូប្រាប់ថានៅក្នុងនោះមានរូបអ្នកគ្រូប្រហែលសំខាន់ខ្លាំងពេលប្រាប់ហើយអល្អិតក៏រត់ទៅលេងបាល់បន្តធ្វើលោកពូចង់ចិញ្ចាមយកអណ្ដាតរុញថ្ពាល់ដោយព្យាយាមរីកិតគ្រូក្រមុំសម្រាយនោះមានអាកបាំងស្អីនៅក្នុងនោះរូបកំប្រាប់ណាស់ថានាងថតរូបស៊ីស៊ីស្រាប់នៅនោះកប់មិនអាចទេមិនអាចទៅរួចគេមិនជឿដាច់ខាតតែអ្នកកំឡោះកុំនីមរៀដើរតាមដោយសម្រាប់ជើងស្រាស្ញាក់បានឃើញនាងស្ទុះទៅកុំព្យូទ័រនិងស្រវ៉ាយករបស់នោះមកផ្អឹបនឹងទ្រូងនៅត្រង់នេះឯងរួចខ្លួនសង្ឃឹមថាគេមិនឃើញសំណាងល្អដែលវាលាក់នៅក្នុង flash នាងប្រាប់ខ្លួនឯងដែលមិនដឹងទេថាមកចាប់បន្ទប់ដើមមកឈូក្រៅក្នុងតាំងពីពេលណាក៏មិនដឹងឬខ្លួនហើយជាខ្ញុំមិនត្រូវបណ្ដឹងចេញព្រោះតែរូបថតត្រឡប់ទៅវិញខ្ញុំនឹងលុបចោលឲ្យអស់រូបអីអានាងភ្ញាក់ព្រឹតតើបច្រមុះរបស់ខូសេជុលនឹងថ្ពាល់របស់នាងនាងក្រមភ្ញាក់ព្រឹតថ្ពាល់ក៏ក្តៅភេភាយនិងក្រហមក្នុងនោះមានអីឬអើការងាររបស់ខ្ញុំអរគុណដែលទុកឲ្យនាងប្រាប់ដល់សំឡេងរដាក់រដំមើលទៅធ្វើឲ្យក្រពេញចាំងដឹងរបស់ខើសេធ្វើការមើលទៅការងារសំខាន់ចាខ្ញុំសំលៀកសិនហើយនាងដើរសរសៀរតែត្រូវគេឈើពាំងនៅញ៉ាំបាយជាមួយគ្នាសិនផ្ទះរបស់ខ្ញុំមានចុងភៅធ្វើដែរល្អប្រចាំការអ្នកគ្រូចង់ញ៉ាំអាហារចិនកូរ៉េវៀតណាមអឺរ៉ុបមានទាំងអស់មិនអីទេត្រឹមលោកជួយទុករបស់ឲ្យក៏អរគុណណាស់ទៅហើយនាងប្រាប់តែគេមិនព្រមថយថែមទាំងលោកដៃទៅចាប់ស្មានាងទាំងសងខាងឲ្យអានមកជិតអ្នកគ្រូរើអាចខ្ញុំផងឬចេនស្អីតើធ្វើឲ្យលោកគិតអញ្ចឹងពន្លឺភ្នែកអ្នកកំឡោប្រាប់ហើយសម្លឹងមើលភ្នែករបស់នាងពីម្សិលមិនក៏ថាគេមិនឃើញដែលនាងធ្វើឫកពីរើអាងឡានរបស់គេប៉ុណ្ណាឡានដែលស្រីស្រីណានៅក្នុងលោកក៏ចង់ជិះព្រោះនៅក្នុងពិភពលោកមានតែ3គ្រឿងប៉ុណ្ណោះគេចេញម៉ូតនិងផលិតដែលផ្ទាល់មានកែខូលីននិងមហាសេដ្ឋីជនជាតិអារ៉ាប់ម្នាក់ប៉ុណ្ណោះដែលមានសិទ្ធិគ្រប់គ្រងអ្នកកំឡោខិតមកជិះជិនខ្ជុងក៏ថើក្រោយតល់តែបកគូតនឹងតុកធ្វើការរបស់គេបេះដូងរបស់នាងលោតញាប់ទើសខ្លាចដល់ថ្នាក់ចាំងស្រែកឲ្យខ្លាំងខ្លាំងប៉ុន្តែអ្វីដែលធ្វើគឺធ្វើមុខឲ្យមុំចង់ធ្វើអីខ្ញុំគ្រាន់តែចង់ដឹងថានៅក្នុងខ្សែភ្នែករបស់អ្នកគ្រូខ្ញុំជាមនុស្សប្រុសបែបណាខុសទេមើលឃើញការផិតភ័យនៅក្នុងខ្សែភ្នែករបស់នាងក្រមុំក៏នឹកចង់ញ៉ះខ្ញុំចង់ដឹងគឺដូចមនុស្សប្រុសទៅតែ
ិនមែនទេខ្ញុំជឿជាក់ថាខ្លួនអាចខុសពីមនុស្សប្រុសទូទៅគេលើកដៃមកខាងផ្ងើយចង្ការបស់នាងជឿនខ្ញុំខំនឹងបាញ់ខ្សែភ្នែកឆ្នាស់ដាក់កែវភ្នែកពោផ្ទៃមេឃមួយគូនោះប៉ុន្តែពេលបានប្រសាទភ្នែកគ្នានាងក៏មានអាការៈស្រីវស្រាញ់ចង់ដកខ្សែភ្នែកចេញក៏ដកមិនបានហាក់ដូចមានចរន្តមួយយ៉ាងស្រូបទាញគ្មានទេសម្រាប់ខ្ញុំលោកដូចមនុស្សប្រុសទូទៅធម្មតានាងបញ្ជាក់និងធ្វើឆើតដាក់សំលៀខ្ញុំត្រូវត្រឡប់ទៅវិញខូសេព្រមថយចេញដល់ការស្ដាប់បង្គាប់និងតាមមើលខ្នងរបស់អ្នកគ្រូតាល់តែចេញផុតពីទ្វារពេលនោះក៏ឆ្លៀតឱកាសសង្កេតរូបរាងរបស់នាងដែរចាត់ទុកថាអ្នកគ្រូចែនម្នាក់នេះមានរូបរាងល្អប្រការបានពេលស្លៀកខោមិនមែនសពុតបែបនេះវាធ្វើឲ្យគេឃើញត្រគាករបស់នាងមូលខ្លាំគួរឲ្យបបោះអង្អែលខុសពីពេលដែលស្លៀកសំពត់ធូររលុងមុខមាត់ក៏មិនបានកក្រិចតោះត្រង់ចូលចិត្តធ្វើមុខស្មើនិងតបតែងមុខឲ្យខ្លួនឯងមើលទៅចាស់ជាងវ័យប៉ុណ្ណោះទោះមិនមែនជាវ័យដែលធ្វើឲ្យគេចាប់អារម្មណ៍នាងដោយអ្នកគ្រូក្រមងម្នាក់នេះធ្វើរឹករើសអាងគេខ្លាំងប៉ុណ្ណារបស់ដែលចាប់បំផុតគឺការគ្រប់គ្រងមុខចំនួនដែលឪពុកម្ដាយបានសល់ទុកឲ្យគេនៅធ្វើបានល្អហើយគេនឹងយកឈ្នះស្រីម្នាក់នេះមិនបានល្អអ្នកកំឡោះក្តាក់ពេលដែលឃើញថាជីវិតដ៏គួរឲ្យធុញរបស់ខ្លួនដែលមានតែការងារនិងមនុស្សស្រីដែលបានមកដល់ងាយងាយវាដល់ទីបញ្ចប់ហើយពេលនេះកំពុងតែមានរឿងសប្បាយសប្បាយឲ្យគេធ្វើយ៉ាងគង់ទៅជួបគ្នាអ្នកគ្រូចេនបន្តពីងូតទឹកតាញ់ខ្លួនរួចរាល់ខើសេក៏ឲ្យក្មួយប្រុសនៅជាមួយពីឈើមេផ្ទះដែលពេលខ្លះត្រូវធ្វើការជាអ្នកមើលថែដល់ម៉ៃឯខ្លួនឯងក៏ទៅផឹកស៊ីជាមួយប៊ីលៀននៅណៃក្លឹបទំនើបដែលបង់ថ្លៃសមាជិកប្រចាំឆ្នាំនិងប្រើតលតែសមមាត្រព្រោះមកមួយអាទិត្យចំនួន4ថ្ងៃគេនឹងមិត្តសម្លាញ់ដែលជាអ្នកបង្ហាញមុខល្បីឈ្មោះនឹងមានលែងកន់ខ្លះៗដែរនឹងមកផឹកស្រារោគស្រីនៅទីនេះអ្នកកំឡោះចូលទៅក្នុងណៃក្លឹបក្រវិដៃដាក់មិត្តភ័ក្តិដែរអង្គុយចាំនៅតុប្រចាំនឹងឃើញស្រីម្នាក់ងើបចេញពីតុនោះតើបតាមមើលណ៎ណាសង្សាររបស់ខ្ញុំប៊ីលៀនតបដូចឯងហ៊ានហៅមនុស្សស្រីថាសង្សារផងឬពួកម៉ាក់អេម្នាក់នេះខ្ញុំប្រកាសបញ្ជាស្អុយអាចថ្មីណាហើយស្រីរបស់ឯងទៅណាខ្ញុំនឹងបានប្រាប់នាងឲ្យចាប់ឯងចងឲ្យចាប់ខូសេសំឡឹងរកមើលឬឯងខ្លាចនាងឃើញខ្ញុំហើយនៅបដូចិត្តទើបមិនដេញទៅវិញឲ្យល្មមល្មមទៅខ្ញុំសង្ខាជាងឯង100ដងមានគេប្រាប់ឯងឬយ៉ាងម៉េចខូសេពេបមកដាក់បើខ្ញុំមិនសង្ខាជាងឯងខ្ញុំមិននឹងបានធ្វើជាអ្នកបង្ហាញមុខតាំងពីអាយុ14ឆ្នាំរហូតដល់ចូលខ្ទង់3បែបនេះឬហើយមិនចាំបាច់មករកសង្សាររបស់ខ្ញុំទេម៉ាការីតាត្រឡប់ទៅវិញហើយមិត្តភក្តិរបស់នាងឈឺពោះខ្លាំងមិត្តភក្តិម្នាក់នោះគ្មានឡានទើបនាងរហ័យរហន់ទៅលើក្រោយចាំខ្ញុំណែនាំឲ្យស្គាល់អ្នកកំឡោះងួតក្បាលហើយត្រឹមលើកម្រាមដៃផ្ដាត់ដាក់ស្រីស្អាតនៅក្នុងឈុតសិចស៊ីក៏លើកភេសជ្ជៈមកឲ្យនិងប្រងចូលមកអង្គុយជាមួយតែត្រូវខុសសេបាក់ដៃដេញបារិស័ទនាងបានផងម្នាក់នេះជាតារាឆ្នាំនៅទីនេះមរយាទនេះខ្ញុំកំពុងតែធ្វើខ្លួនជាក្មេងល្អព្រះមានអីកាត់ឡើងចំពោះឯងខ្មោចអីចូលឬថាឯងលេបថ្នាំច្រឡំប៊ីលៀនធ្វើមុខដូច
ឃើញខូសេមានស្នែងដុះចេញពីក្បាលស្រីណាដែលធ្វើឯងកាត់ចិត្តចង់ធ្វើជាក្មេងល្អកន្លងមកមិនឃើញឯងបកាច់ប្រកិនអីចឹងផងម្នាក់នេះមិនដូចអ្នកណាខើសេញាក់ចិត្តចាប់ណាស់វ៉ាវស្រីណាកំចង់ដឹងធ្វើឯងហួងហែងប្រាប់ភ្លាមមិនចាក់ខ្ញុំនឹងប្រាប់មិរៀមឲ្យតលូឡាតតស្រីថ្មីរបស់ឯងរត់បាសសក់បេលៀនកំរៀមកំវ៉េះហើយចង់ប្រាប់មកអ្នកគ្រូរបស់ម៉ៃខើសេតតធ្វើបេលៀនឆ្លក់ទឹកមាត់ឡើងក្រហមមុខឈប់សិនសម្ដេចតន្ត្រីវាខ្លាំងបន្តិចខ្ញុំស្ដាប់ច្រឡំឯងថាស្រីដែលធ្វើឲ្យឯងចង់ខ្លាចជាក្មេងល្អជាងណាស្រីបង្ហាញមកឬតារាលេងកំរឿងអីគ្រូរបស់ម៉ៃឯងស្ដាប់មិនច្រឡំទេម៉ៃអើយនេះស្អាតដល់ថ្នាក់ធ្វើឯងចង់កែប្រែខ្លួនឯងផងឬអញ្ចឹងអញ្ចឹងខើសេញាក់ស្មាជាស្រីធម្មតាសោះក៏ក្រោះគ្មានអីលេចធ្លោហើយស្អីដែលធ្វើឯងបដិរុះនិយមបើលៀនសង្ស័យប្រតាំងពីស្គាល់គ្នាការរៀនវិទ្យាល័យមិត្តភ័ក្តិម្នាក់នេះបណ្ដាតែស្រីស្អាតដែលជាតារាឆ្នើមប៉ុណ្ណោះហើយនេះកាត់អីបានទៅជាចាប់ចិត្តគ្រូរបស់ក្មួយប្រុសដែលគ្មានអ្វីលេចធ្លោភាសាក៏ក្រោះគេនិយាយនឹងធ្វើមកភ្លើតភ្លើនខ្ញុំឆ្លើយវិញទាំងភាពសោះក៏ក្រោះរបស់នាងវារំញោចភាពជ្រួតជ្រើមនៅក្នុងខ្លួនរបស់ខ្ញុំខ្ញុំចង់យកឈ្នះនាងមានន័យថាឯងមិនបានចូលចិត្តនាងពិតប្រាកដអញ្ចឹងឯងអាណិតនាងនោះឲ្យនាងធ្វើជាអ្នកគ្រូຫມាត់ចាត់ដូចដើមល្អហើយបើនាងលើស្នាក់ឯងហើយឯងអស់ភាពជ្រួតជ្រើមនឹងបាត់នាងចោលដោយដែលឯងធ្វើកន្លងមកគិតចង់ម៉េចមិនតាន់គិតទេតែវាប្រហែលជាអញ្ចឹងឯងនេះថោកបានស្មោះដើមស្មោះចុងមែនបេលៀនជេបិទមាត់របស់ឯងទៅខ្ញុំមិនធ្លាប់តាត់អ្នកណាចោលដោយមិនឲ្យផលប្រយោជន៍ធានាថានាងនៅបានលើពីខ្ញុំមិនចាំបាច់ទៅបង្រៀនមួយជីវិតក៏បានហើយបើនាងមិនត្រូវការមានអ្នកណាមកត្រូវការលុយជាពិសេសមនុស្សស្រីឯងមិនចាំបាច់មកធ្វើជាមនុស្សដូចឯងនឹងស្រឡាញ់ចិត្តមួយថ្លាមួយមកធ្លាប់បោះបង់អ្នកណាអើល្មមល្មមទៅម្នាក់នេះស្រឡាញ់មែនទេចង់រៀបការខ្ញុំនៅអង្គុយមើលថាឯងបានប្រមាណទឹកម៉ាការីតាជាមនុស្សស្រីដែលគួរស្រឡាញ់ពើកាយយកចិត្តដែលខ្ញុំស្វែងរកជួមកហើយប៊ីលៀនធ្វើមុខរវើរវាយតែខូសេសាច់លង្ហៀទឹកភ្នែកចាត់ទុកជារឿងអស់សំណាច់គេនឹងប៊ីលៀនស្គាល់គ្នាច្បាស់ស្រឡាញ់ការសប្បាយមិនចង់រកអន្តិចង់កោនឹងកុំសង្ឃឹមថាស្រីណាក៏ដោយអាចចាប់ពួកគេបានព្រោះពួកគេមិនធ្លាប់ឡើងក្រែងជាមួយស្រីទាំងនោះដោយមិនការពារអ្នកកំឡោះអស់សំណៃម្ដងទៀតពេលលើកស្រាមកដាក់ចិត្តមាត់ខួរក្បាលកំពុងតនឹកដល់ពន្លឺភ្នែកភិតភ័យរបស់ជិនខ្ញុំកាយវិការភ័យខ្លាចដោយក្តាំញីបាត់នោះវាគួរឲ្យដេញឡើងក្រែងមែនទែនឃើញធ្វើមុខសោះក៏ក្រោះអីចឹងក្បាច់នៅលើក្រែងរបស់នាងយ៉ាងណាទៅសាបគ្មានជាតិធ្វើឲ្យគេធន់ត្រន់តាំងពីទឹកដំបូងឬអត់បើសួរខ្លួនឯងវាមិនបានចម្លើយទេតល់តែបានសាក់ម៉ាការីតាទូរស័ព្ទតាមមិត្តភ័ក្ដិតល់ទៅគ្រប់ក្រុមបន្តពីជូនខ្ជិនខ្ជឹងមកដល់មន្ទីរពេទ្យពេទ្យដែលប្រកាសថាឈឺពោះវៀតដល់ខ្នែងត្រូវវាកាត់បន្តកន្លងផុតតែកន្លះម៉ោងហើយការវាកាត់ក៏មិនតាន់រួចរាល់នាងត្រូវដើរទៅដល់មកដល់ការព្រួយបារម្ភព្រោះនាងមិនធ្លាប់មានបទពិសោធន៍នឹងរឿងវាកាត់បន្តមកទ្វារបន្ទប់ក៏ត្រូវបើកលោកក្របេះនៅជំងឺយ៉ាងម៉េចទៅហើយក្រុមមំទឹកបីស្ទូទៅទៅខូលីនផាខឺដែលជាប្រធានធំនៃការវាកាត់នេះដាស់ម៉ាស់ចេញហើយប្រាំមានសវត្ថភាពហើយពេលនេះនាងដេកលក់ប្រើតែជាឆ្នាំយើងនឹងឲ្យនាងសម្រាប់នៅក្នុងនឹងមួយផ្លេតទៅដោទៅបន្ទប់អ្នកជំងឺពេលប្រាប់ហើយ
គេក៏ដើរចេញទៅមិនបាននៅចាំស្ដាប់ការអរគុណពីក្រុមទាំង3ព្រោះនៅមានអ្នកជំងឺជាច្រើនទៀតដែលកំពុងតែរង់ចាំការពិនិត្យចិត្ត2ម៉ោងជិនខ្ញុំក៏ត្រូវបញ្ជូនទៅបន្ទប់អ្នកជំងឺនាងភ្ញាក់ដឹងខ្លួនម្ដងៗហើយក៏ដេកលក់ទៅវិញព្រោះតែជាតិថ្នាំតរទៅដល់ព្រឹកបើកភ្នែកឡើងក៏ធួយធ្ងោទៅម៉ាការីតារហ័សក្រៅពីសាឡុងទៅរកចេនឈឺខ្លាំងទេអឺនាងរកនឹកមួយសន្ទុះទៅនឹកឃើញកាងអ៊ីខ្ញុំត្រូវតែទៅឃ្លៀកាងអ៊ីឲ្យរួចរាល់តន់មុនថ្ងៃសៅរ៍ឆ្កួតឬអត់ចេនឯងកំពុងតែឈឺអឺតែជឿនខ្ជុងដកដង្ហើមធំនាងមានមុខរបួសវះកាត់នៅលើពោះបាប់នេះមិនអាចអស់សង្ខារទៅធ្វើការរួចនោះទេតែដែលសំខាន់ជាងនោះនាងវិសតែស្លុតពេលដែលឃើញឈ្មោះមន្ទីរពេទ្យឲ្យច្រងោនៅនឹងភួយអាអាអើស្អីឈឺត្រង់ឯងស៊ីវីស្ទុះមករកខ្ញុំទៅតាមពេទ្យម៉ាការីតាពេទ្យនៅញូវយ៉កមានឡានកកកអើយមិនក៏ឯងនៅខ្ញុំមកទីនេះថៃមានកែអីពេទ្យគេពូកែយកពវៀតដល់ខ្នាញ់ឯងចេញមកបាត់ដល់ឯងគ្មានជំងឺអីជិតជ្រែកម៉ាការីតាលើកចិត្តចាំមិនយល់ពីអាការៈរបស់មិត្តសម្លាញ់មន្តីពេទ្យនេះអូខ្ញុំគិតចាញ់ទេមន្តីពេទ្យជារបស់ត្រកោលផាខើគឺស្រត្រូវរបស់ឯងមែនទេតើឯងឆ្លោះបែបនេះស៊ីលវីដៅតែអ្នកជំងឺនៅតែធ្វើមុខដូចចង់យំខ្ញុំបានចាប់អារម្មណ៍រឿងហ្នឹងទេអ្វីដែលខ្ញុំចាប់អារម្មណ៍គឺមន្តីពេទ្យតំណិតដល់ថ្នាក់នេះខ្ញុំយកលុយមកពីណាបងថ្លៃវាកាត់ទៅជាងខ្ញុំមានអារម្មណ៍ថាខ្លួនឯងឈឺមុខរបួសជើងមុន100ដងតាំងពីឃើញឈ្មោះរបស់មន្ទីរពេទ្យអាវាតាន់ហន់នឹងណាថ្នាក់ឯងនៅភ័យឆ្លោតទេមករកខ្ញុំមិនព្រមទេហានបានពេទ្យមែនទេគឺទៅនេះវានៅចិត្តកន្លែងផ្សេងទៀតហ្នឹងអូយណាស់ហើយវាប្រមាណដុល្លារទេពួកយើងបីអ្នកចូលគ្នាទេធ្វើដូចគ្រប់ណែយើងបីអ្នកមិនមែនអន់ទេណាលឿនសំក៏មានអេនីប្រាប់តែតើមិនបានជួយឲ្យទឹកមុខរបស់អ្នកជំងឺមានសភាពស្រស់បោះឡើងវិញឯងដឹងស្អីទេខ្ញុំធ្លាប់ផ្ដាសាយឲ្យច្រឡំចូលទីនេះក្រំតែឆ្នាំបច្ចុប្បន្នក្តៅក៏ធ្វើឲ្យកបោបរបស់ខ្ញុំរហែកអស់ជាច្រើនថ្ងៃហើយនេះវាកាន់អើយឯងទៅសុំពេទ្យឲ្យខ្ញុំប្តឹងមន្ទីរពេទ្យភ្លាមជិនខ្ជុងស្រែកឆោឡើងបើឲ្យដេកនៅទីនេះបន្តច្រើនថ្ងៃលុយសន្សំដាក់ខំសន្សំអស់រយៈពេលពេញមួយឆ្នាំនឹងអស់ទៅលើភាពទំនើបរបស់ទីនេះមិនខានទោះធានាដល់សុខភាពយ៉ាងណាក៏ដោយមន្ទីរពេទ្យនេះជាប្រភពបំរើសេវាកម្មសុខភាពរបស់ហៃសូនិងបុគ្គលល្បីៗមានកេរ្តិ៍ឈ្មោះប្រដំឡៃមានចាប់ដើមពីអាការៈជំងឺតូចតាច់ចិត្តប្រហែលពាក់កណ្ដាលប្រាក់ខែរបស់នាងទៅហើយឈួតដូចយ៉ាងម៉េចតិចមុខរបួសដាច់ថ្នេទៅប៉ុន្តែទីនេះជាមន្ទីរពេទ្យហៃសូមិនមែនសម្រាប់អ្នកសូឡូដូចយើងទេដឹងតែថាទីនេះគេកេងចំណេញលើអ្នកក្រដែលភ្លេចខ្លួនចូលមកដែរមិនដឹងខ្លួននាងមកតែម្ដងរៀងចាលដល់ងាប់មិនមកទៀតទេការពិតដែលនៅទីនេះទំនើបស្រួលខ្លួនដូចនៅវិមានឈឺកាត់អីក៏មិនចាំបាច់ណាត់ដល់ជាតិក្រោយដូចកន្លែងផ្សេងតែតម្លៃវិញមិនសមនឹងមនុស្សរហាមអីបន្តិចទេជិនខ្ជុងផ្អាក់និយាយពេលទ្វារត្រូវបានបាក់ហើយឃើញមុខពេទ្យនាងក៏ចំហោះមាត់ធ្លុងមើលគេមិនដាក់ភ្នែកតែម្ដងលោកខូលីនដើរមករកនឹងសួរនាំពីអាការៈអ្នកជំងឺដោយទឹកមុខធម្មតាមិនបានចង់ចាំធ្វើនាងក្រមុំស្រពន់មុខលើដើមគេចាំនាងមិនបានខណៈដែលនាងចាំគេច្បាស់នាងមិនស្មានថាបានជួបគេនៅទីនេះទៀត
មិនស្មានថាគេជាពិតនៅទីនេះនឹងជាអ្នកវះកាត់ឲ្យនាងទៀតផងខ្ញុំបានលើលហៀងៗថាអ្នកនាងចង់ចេញពីទីនេះដែលតាមពិតគេបានលើនាងចេះមន្តីពេទ្យរបស់គេច្បាស់ពេញត្រជាគេទៅតែដឹងដែរថានៅក្នុងខ្សែភ្នែករបស់មនុស្សទូទៅទីនេះជាកន្លែងកេងចំណេញពីអ្នកក្រឈៀងខ្ជិងសាច់ហេះហេះចង់ប្រាប់គេថាបដូរចិត្តហើយពេទ្យដល់ឃើញមុខគេតែលុយនៅក្នុងកាបូបមានមិនច្រើនទៅត្រូវប្រាប់តាមត្រង់ចាខ្ញុំត្រូវការទៅមន្តីពេទ្យផ្សេងដែលមានថ្លៃចាយវាយតិចជាងនេះខ្ញុំមិនអនុញ្ញាតតែខ្ញុំនឹងឲ្យគេគិតថ្លៃព្យាបាលពីរដៀងដោយបន្ទូពេទ្យទូទៅនាងមិនចាប់បាច់ចេញទេគេសើចញឹមញឹមលាត់អាននាងដើម្បីមើលថាមានឈាមជ្រាបចេញមកអត់ពេលឃើញថាមានទៅងាកទៅបញ្ជាគិលានុបដ្ឋាយិកាលៀងរបួសអនអ្នកជំងឺជាថ្មីផងចាខ្ញុំចង់ឲ្យនាងសម្រាប់នៅទីនេះកន្លះថ្ងៃចាំងើបដែរបើអូខេការដោះហើយនឹងធ្វើឲ្យរបួសឆាប់ជាបានអ្នកនាងឈឺត្រូវចិត្តកណ្ដឹងសុំថ្នាំបំបត្តិការឈឺចាប់បានតែលោកគ្រូពេទ្យរឿងថ្លៃចាយវាខ្ញុំមិនច្បាស់ទេថាខាងមន្ទីរពេទ្យអូខេក៏បារម្ភរឿងនឹងខ្ញុំបារម្ភពីអ្នកជំងឺជាងផលចំណេញអ្នកកំឡោះប្រាប់ដោយទឹកមុខញញឹមខ្ញុំជាអ្នកព្យាបាលអ្នកនាងខ្ញុំចង់មើលថែអ្នកជំងឺឲ្យចាប់ចុងចាប់បានខ្ញុំ Colin Parker លោកគ្រូពេទ្យប្រាប់ហើយក៏ដាក់ចេញទៅធ្វើឲ្យឈឺខ្ញុំនិយាយមិនចេញហើយអ្នកដកដង្ហើមធំប៉ុន្តែស្រីបីអ្នកបាក់ភ្នែកធំធំនិងហាមាត់ធំធំដែលម៉ាការីតាទៅជារវើរវាយសង្ហាអ្នកមានប្រវត្តិល្អថែមទាំងចិត្តល្អទៀតផងគេធ្វើឲ្យខ្ញុំភ្លេចទូអាចប្រុសដែលជួយឯងពេចចោឆក់កបោបថ្ងៃមុនជាមនុស្សតាម្នាក់ហ៎ស្អីគឺបរោះម្នាក់នោះគឺពេតផាខើអាស្រីទឹកបីអូទានដំណើរគ្នាបន្តមកក៏ស្ទុះមកចាំរោមអ្នកជំងឺបានជាឲ្យចាប់គេឲ្យចាប់ស៊ីលវាដាក់សំណើឲ្យនាងយកខ្លួនទៅដោះដូរនឹងថ្លៃព្យាបាលអញបានទាំងខ្លួនគេហើយមិនចាប់បាច់ចំណាយប្រាក់កាន់តែឆ្កួតហើយទៅគេជាបរោះនៅក្នុងក្តីសម័យរបស់ខ្ញុំតែខ្ញុំមិនឆ្កួតយកខ្លួនទៅឲ្យគេងាយៗទេហើយប៉ែកខូលីនជាសាច់ញាតិរបស់ខើសេខុសគ្នាឬអត់ក៏មិនដឹងនាងធ្វើមុខអស់សង្ឃឹមតិចតិចហើយទាញភួយបិទដើមទ្រូងហើយបិទភ្នែកតែខ្ញុំថាខូសេសង្ហាជាឆ្ងាយណាស់ប្រមម្នាក់ដូចជាផ្លេបយមានមន្តស្នេហ៍គូឲ្យស្វែងរកស៊ីលវាតវ៉ាតែខ្ញុំថាបើអញចង់ចាប់មនុស្សក្នុងត្រកូលនេះខូសេល្អជាងខូលីនល្អជាងឆ្ងាយណាស់បាក់ដាំងស្មាធំទូលាយគួរឲ្យជ្រប់មកការីតាតោវ៉ានឹងធ្វើមុខភ្លើតភ្លើនត្រង់ឯងនៅសេបគប់អ្នកបង្ហាញម៉ូតផ្លេបយខ្ញុំនឹងចេញដូចគ្នាពីងកាលនិយាយចាក់ដូចចេញត្រូវតាប៉េតខូលីនមកការីតាឲ្យហាត់ផលអ្នកជំងឺក៏ងាកទៅមើលមិត្តភក្តិម្នាក់នេះផងម្នាក់នោះផងឃើញកំពុងតាប្រកាសគ្នាឡើងមុខក្រហមទៅបាក់ដៃបានហើយអាយកំពុងតែធ្វើឲ្យខ្ញុំឈឺមុខរបួសលើដើមហើយមិនចាប់បាច់មកបកកាយគ្នាទេពេលខូលីនគេមិនចូលចិត្តខ្ញុំទេគេចាំខ្ញុំមិនបានផងមិនឃើញឬចាំម៉េចចំណែកអាម៉ាស៊ីខូសេទោះផាត់ដៃនេះនៅសតតែគេម្នាក់ក៏ខ្ញុំមិនយកដែរនាងពេបមាត់ប៉ុន្តែពេលនឹកដល់កែភ្នែកពើផ្ទៃមេឃដែលសំឡឹងមើលមកកាលពីល្ងាចធ្វើឲ្យនាងក្តៅរងានាងគិតថាប្រហែលមកពីរបួសមិនប្រមាណនាទីក្រោយមកគិលានុបដ្ឋាយិកាក៏ចូលមកលាងរបួសឲ្យនាងដកដង្ហើមធំពេលឈ្ងោកមើលរបួសខ្លួនឯងហើយពេលកលិនុបដ្ឋាយិកាចេញទៅទៅបាត់ភ្នែកដសាលវើយឃើញទឹកមុខដសោះក៏ក្រោះរបស់បរោះនៅក្នុងក្តីស្រមៃហើយក៏ធ្វើឲ្យនាងឈឺមុខរបួសលើដើមឆោសម័យទៅនាងនឹងគេសេរីខុសគ្នា
ជឿនខ្ញុំប្រាក់ខ្លួនឯងដល់បងគាត់ថាគេជាបរិធម្មតាម្នាក់តែបើបានជួបគេម្ដងទៀតនាងនឹងគេអាចសុំស្គាល់គ្នាប៉ុន្តែពេលដឹងថាគេជាអ្នកណាក៏អស់សង្ឃឹមអ្នកជំងឺពិសេសខសេផាក់ខឺទូទ្រង់ដែលអាចកំចាត់មិរៀមចេញបានទោះជាត្រូវដោះដូរនឹងប្រាក់ក្នុងកាបូបរបស់គេច្រើនជាងស្រីផ្សេងក៏ដោយប៉ុន្តែការដែលគេមិនចាំបាច់ខ្វល់ខ្វាយថាមានស្រីណាមកតាមរញ៉េរញ៉ៃពេលដែលគេកំពុងប្រឹងប្រែងប្រមាញ់បេះដូងស្រីសោះក៏ក្រោះម្នាក់នោះក៏ចាប់ទុកថាសាក់មួយម៉ាន់បន្ទាប់ពីរវល់នឹងការងារអស់រយៈពេលច្រើនថ្ងៃថ្ងៃនេះគេក៏ធ្វើខ្លួនជាលោកពូល្អជួនក្មួយប្រុសទៅសាលារៀនហើយពេលទៅដល់ក៏អាចរកមើលធ្វើឲ្យម៉ៃសង្ស័យពូរកអ្នកណាគ្រូរបស់ឯងរកធ្វើអីអេម៉ៃជ្រឹមភ្នែកទៅលោកពូវាយចែងចាប់ដាក់ពូចង់ញ៉ៃអ្នកគ្រូចែនឬថៃហឿងហាញ់ឬហើយអាត់អត់ដកដង្ហើមធំអ្នកផ្សេងបានទេពូអាយមិនចូលចិត្តអ្នកគ្រូចែនឬនាងចិត្តល្អយកចិត្តទុកដាក់ចំពោះឯងដល់ម្លឹងអ្នកគ្រូចែនកាញ់បដូរចិត្តនៅពេលនេះនៅតាន់ពេលគ្រូនៅទីនេះមានឡង់កកកស្អាតស៊ីស៊ីដូចមិញមិរៀមក៏មានអ្នកគ្រូលីលីអ្នកគ្រូម៉ៃលីស្អាតជាងអ្នកគ្រូចែនឆ្ងាយណាស់មិនយកទេពូយកមួយនេះពូម៉ៃបងអូសំឡេងយ៉ាងវែងហើយឯងក៏ត្រូវជួយពូដែរអ្នកកំឡោះទៀះថ្ប៉ាក្មួយប្រាស់តិចតិចក្មួយសំឡាញ់ពូជួនឯងទៅដល់ថ្នាក់រៀនល្អទេមិនល្អខ្ញុំធំហាច់ខ្មាស់ស្រីស្រីតតែតតែអាល្អិតនេះខសេក្រហមនៅដើមកលើកនេះមិនខាត់ពេលសួរណាំកចោះពីឡានស្រវ៉ាចាប់កដៃអាល្អិតអូសចូលសាលារៀនប៉ុន្តែពេលទៅដល់មុខបន្ទប់បែរជាឃើញគ្រូផ្សេងមកធ្វើទួនាទីជំនួសអ្នកគ្រូដែលថានោះស្អាតដល់ថ្នាក់គេគិតថានាងអាចធ្វើជាអ្នកបង្ហាញម៉ូដបានថែមទាំងបានខ្សែភ្នែកសន្ទនដាក់គេទៀតផងសួស្តីលោកផាខឺអ្នកគ្រូស្គាល់ខ្ញុំដែរឬអីចាអ្នកណាមិនស្គាល់លោកគឺចាប់ពេញបន្ទុកហើយស្រីស្អាតញញឹមហើយងាកមករកម៉ៃសួស្តីម៉ៃពេលព្រឹកបែបនេះមិនក៏ធ្វើមុខជួអញ្ចឹងផ្ដាសាយតិចតួចហើយអ្នកគ្រូចែនមិនតាន់មកធ្វើការទៀតឬពេលលើក្មួយប្រុសសួរបែបនេះខូសេក៏លើកចិញ្ចើមនិយាយអីចឹងចង់ថានាងខាមកធ្វើការច្រើនថ្ងៃហើយអ្នកកំឡោះដំឡើងសំឡេងមួម៉ាត់ដែលក្មួយប្រុសចឹងល្អមិនព្រមប្រាប់តាំងពីដំបូងអូអ្នកគ្រូចែនឈឺវះកាត់ពោះវៀនដល់ខ្នែងពោះវៀនដល់ខ្នែងអ្នកកំឡោះលើកចិញ្ចើមនៅណាតាមអន្តិបេរបស់លោកនឹងអីពួកយើងទៅសួរសឹកទៅការពីម្សិលតែក្រាន់បាក់ហើយពេទ្យចិត្តឲ្យចាញ់ហើយអ្នកគ្រូប្រាប់ទៅខូសេហុចដៃក្មួយប្រុសទៅឲ្យផ្ញើម៉ៃផងខ្ញុំទៅសិនហើយអោអ្នកគ្រូស្រែកតាមពីក្រោយដល់ការសោកស្ដាយព្រោះនាងធ្វើការនៅទីនេះចិត្ត5ខែហើយតែនេះជាលើកដំបូងដែលបានឃើញខូសេជូនក្មួយប្រុសមកដល់ថ្នាក់រៀនខូសេហួចដើមអារម្មណ៍ល្អពេលកំពុងបាក់ឡានអ្នកគ្រូក្រមុំដូចឈឺនៅមន្ទីរពេទ្យរបស់បងប្រុសគេតាំងតាងាយដែលគេបង្ហាញខ្លួនជាទូឯប្រុសផ្ដាល់ជាមួយអានាងគ្រប់ចាំងបើមិនចិត្តទំទៀតក៏ឲ្យវាដឹងទៅអ្នកកំឡោះបាត់ឡានចូលមកក្នុងមន្ទីរពេទ្យចតនៅចាំអ្នកគ្រប់គ្រងគ្រប់គ្នាដឹងថាគេជាអ្នកណាទៅអានកំណប់និងរយៈសុស្ដីលោកផាខឺសុស្ដីដឹកទៅមកហែនសុខសប្បាយទេបានសុខសប្បាយលោកមកជួបដឹកទៅខូលីនឬនៅខាងនេះខើសេមើលតាមដឹកទៅមកហែនចឹកអល់ហើយក៏ដើរទៅរកខលិនងាកមកល្មមទៅលើកចិញ្ចាមដល់ការងឿងឆ្ងត់ដែលឃើញប្អូនប្រុសអើតក្បាលមកទីនេះព្រោះតាមដែលដឹងអាម៉ាស៊ីននឹងស្អប់មន្ទីរពេទ្យជាងស្អីទៅទៀតអាយឈឺស្អីមើលសួរសឹកទៅអ្នកជំងឺតើថានេះជំងឺវាកាត់ពវៀនដល់ខ្នាញ់កាលពីយប់បន្ទប់នៅណាមានបែរអ្នកអាយចង់សួរសឹកទៅអ្នកណាខលិនតបសួរប្រឹកមិនចាញ់ថាប្អូនប្រុសច្រឡំរបស់ខ្លួនមកសួរសឹកទៅអ្នកណាព្រោះម្នាក់ដំបងជាបរោះ
អាយុ70ឆ្នាំម្នាក់ទៀតជាក្មេងអាយុ10ឆ្នាំនិងស្រីមហាលូឡាម្នាក់នោះដែររឧរតំរឿងថ្លៃព្យាបាលមន្ទីរពេទ្យរបស់គេតាំងពីមិនតាន់ឃើញរបាយការណ៍ថ្លៃព្យាបាលម្លេះអ្នកជាស្រីនិងស្អាតបំផុតខលិនលើកចិញ្ចើមស្រីរបស់ឯងឬចិត្តហើយខ្ញុំកំពុងសន្សំពិន្ទុដូចឯងចាំបាច់សន្សំពិន្ទុដែរឬកុំចេះបងទៅធ្វើការងារខ្លួនឯងទៅអ្នកកំឡោះប្រាប់ហើយបក់ដៃដេញតែត្រូវខូលីនចាប់ដៃចាប់ឈប់ស្អីបើនេះជាអនាគតស្រីរបស់ឯងឯងចង់ជួយចាញ់ថ្លៃព្យាបាលទាំងអស់ផងយកពេញតាមអត្រាថ្លៃព្យាបាលរបស់មន្ទីរពេទ្យបងព្រោះនាងលលាថាមន្ទីរពេទ្យបងជាមន្ទីរពេទ្យឆ្លងដែលបាត់ឈាមយកលុយពីអ្នកក្រនាងហៅវាថាស្អីរហាមអឺហ្នឹងហើយនាងលលាចង់សុំទៅផ្ទះបងប្រាប់ថាគិតថ្លៃព្យាបាលស្មើនឹងមន្ទីរពេទ្យទូទៅទៅព្រមស្ងប់ខលលិនអត់អស់សំណាច់មិនបានគ្មានបញ្ហាតើតាមពិតទៅបងគូបញ្ជាក់តម្លៃឲ្យខ្ញុំពេកកណ្ដាល1ខ្ញុំជាប្អូនរបស់បង2នាងជាអ្នកគិតប្អូនថ្លៃរបស់បងខសេវ៉ាចិញ្ចាំតើថាបន្ទប់អនាគតប្អូនថ្លៃបងនៅឯណា9 10គុតអូខេ9 10គុតខសេរំលឹកដាក់កាត់ធូបផ្កាដាក់ដាក់លម្អនៅលើតុកក៏ទៀងកន្លាប់ក្រហមមួយតឹងហើយដើរទៅឈប់នៅមុខចន្ទដាជនគេចូលទៅក្នុងចន្ទដាជនហើយចុចទៅជាន់ដាច់ត្រកាតាមពិតថ្ងៃនេះគេមានការងារនៅក្រុមហ៊ុនប៉ុន្តែចង់រឹកអីលេងសបាយសបាយសិនមុននឹងទៅជួបរឿង stress នៅកន្លែងធ្វើការគេចាញ់ពីចន្ទដាជនមកបន្ទប់900ដាំលើកដៃប្រង្គោះប៉ុន្តែសម្លេងរបស់វានឹងមនុស្សម្នាក់ក៏របូតចាញ់ពីក្នុងនោះឲ្យឮអែមតាត់បាត់សោកសៅរឿងពេកខូលីនទៀតឬចាខ្ញុំប្រាប់គេឲ្យទេថាគេជាបរិះនៅក្នុងក្តីសម័យដែលឯងចាប់ចិត្តតែប្រាប់គេឥឡូវនេះម៉ាការីតាងើបឈរតែត្រូវអ្នកជំងឺស្រវ៉ាចាប់ដៃចាប់ឈប់រឿងបែដងរបស់ខ្ញុំចាក់ការខ្លួនឯងបានហើយឯងមកអង្គុយធ្វើមកសោកសៅនៅពេលនេះអត់មានទេខ្ញុំមើលដឹងមិនប្រាប់ក៏តាមចិត្តខ្ញុំត្រឡប់ទៅវិញហើយចាញ់ពីធ្វើការមកសួរសឹកទុកទៀតម៉ាការីតាប្រាប់ស៊ីវៀននិងអេនីត្រឡប់ទៅវិញតាំងពីយប់ម្ល៉េះមានតែនាងដាក់ដេកយាមជិនខ្ជុងម្នាក់ឯងឆាប់មកវិញខ្ញុំអាប់សឹកម៉ាការីតាអស់សំណាច់ទៀងកបមកស្ពីនឹងស្មាហើយបាក់ទ្វារតែក៏ភ្ញាក់ព្រឺពេលឃើញមនុស្សម្នាក់នៅមុខបន្ទប់នាងបាត់ភ្នែកព្យាយាមរកនឹកថាមុខសង្ហាសង្ហាបែបនេះធ្លាប់ឃើញនៅឯណាហើយពេលនឹកឃើញក៏ឧទានខោសេអ្នកជំងឺដាក់ដេកសម្លឹងទូរទស្សន៍ងាកមករកភ្លាមពេលឃើញមុខភ្ញៀវមិនបានអញ្ជើញអ្នកចង្ក្រៅដែលនាងចង់ឃើញនៅលើកលើកនេះក៏ឧទានដែរលោកអរសុស្ដីអ្នកគ្រូចែនខ្ញុំមកសួរសឹកទឹកខើសេបង្ខំចិត្តញញឹមតំណឹកចិត្តដែលមានចំពោះខ្លួនឯងថមថយកម្រិតច្រើនតាំងពីបានលឺថាបុរសដែលនាងចាប់អារម្មណ៍គឺបងប្រុសរបស់គេមិនមែនទេប៉ុន្តែរឿងស្អីដែរគេត្រូវព្រមទៅបើនាងចូលចិត្តប្រុសសាទឈឹងគ្មានជាតិដូចខូលីនគេក៏ធ្វើឲ្យនាងបានមិនពិបាកដែរចាប់ដើមផ្កាសម្រាប់អ្នកជំងឺនាងក្របំធ្វើមុខមិនត្រូវពេលសេះពេលបានលឺម៉ាការីតាអស់សំណាច់ហើយឆាប់ទាញទ្វារបិទនាងសម្លឹងមើលផ្កាក្នុងដៃរបស់គេមិនចង់គ្មានមួយយឺតទៅលុកដៃយកអកុនខ្ញុំដឹងពីអ្នកគ្រូនៅសាលារៀនថាអ្នកគ្រូឈឺក៏ស្រុតមកភ្លាមអឺរឿងថ្លៃចាយវេរបស់អ្នកគ្រូកំប្រាំអីខ្ញុំចាត់ការឲ្យរួចរាល់ហើយស្អីអ្នកគ្រូជាគ្រូរបស់ម៉ៃខ្ញុំត្រូវតែមើលថែអ្នកគ្រូកំប្រាំវាមិនពាក់ព័ន្ធគ្នាទេជាការប៉ះដឹកខ្ញុំមានលុយមិនច្រើនតែខ្ញុំមិនត្រូវការសុំជំនួយពីអ្នកណាខ្ញុំជាគ្រូរបស់ម៉ៃក៏ពិតមែនតែទូនាទីក្នុងការចាញ់ថ្លៃព្យាបាលមិនមែនជាទូនាទីរបស់អាណាព្យាបាលសោះខ្ញុំចាត់ការជីវិតរបស់ខ្ញុំបានខូសេមើលនាងក្រមុំមិនដាក់ភ្នែក
អត់ងើកឆ្ងល់មិនបានដែលឃើញនាងខឹងជំនួសការសប្បាយចិត្តដែលមានអ្នកចាញ់ថ្លៃព្យាបាលទាំងអស់ក្នុងពេលដែលនាងជាអ្នករអ៊ូរតាមថាទីនេះថ្លៃព្យាបាលខ្ពស់កប់ពពកអើកូនចាំចាប់ពើក្តីមេត្តាខ្ញុំឈឺមករបួសណាស់ចង់សម្រាកនាងបញ្ចប់ការសន្ទនាធ្វើសោះក៏ក្រាស់ធ្វើឲ្យខើសេមួម៉ៅប្រាប់បានថាតាំងពីកាត់មកគេមិនធ្លាប់ចាយចង់អ្នកណានាងជាស្រីដំបូងដែលគេប្រាប់បន្ទាបខ្លួនហិចវាឲ្យតែនាងបាច់ជាហ៊ានបោះវាចោលដែលមិនស្រណោះដល់ការបណ្ដឹងគេទៅវិញបែបនេះឬនេះអ្នកគ្រូដឹងខ្ញុំលោកផាខើនាងធ្វើមុខហាក់ដោយរអានឹងក្មេងក្បាត់រឹងដែលនិយាយមិនចេះស្ដាប់គ្នាខ្ញុំមិនបានដេញគ្រាន់តែប៉ាត់ថាខ្ញុំឈឺមុខរបួសណាស់មិនអាចទទួលភ្ញៀវបានតែប៉ុណ្ណឹងដល់អ្នកគ្រូរើអង្គខ្ញុំព្រោះអ្នកគ្រូជួយចិត្តបងប្រុសខ្ញុំលោកផាខើនាងក្រមប់ដំឡើងសំឡេងមុខឡើងក្រហមដាច់កំហឹងនៅជារឿងផ្ទះខ្លួនរបស់ខ្ញុំប្រាប់ឲ្យដឹងទៅថាអ្នកគ្រូគ្មានផ្លូវសពបំឡងបងប្រុសរបស់ខ្ញុំមានមនុស្សស្រីដកកស្លាញ់ខ្លាំងរួចហើយគាត់មិនមើលអ្នកណាទេយល់ល្អគេដើរទៅឈើបៀតនឹងក្រេដាក់ដៃលើខ្នងដៃរបស់នាងអ្នកគ្រូប្រដៅចិត្តមកមើលខ្ញុំល្អជាងលោកនិយាយស្អីខ្ញុំចូលចិត្តអ្នកគ្រូខើសេនិយាយភឹងផាំងប្រកបណាស់ថាគេមិនបានកុហកគេចាប់ដើមចូលចិត្តនាងតិចៗហើយគឺប្រាប់ហើយតើថាគេជាពពួកចូលចិត្តភាពរំភើបញាប់ញ័រអ្វីដែលពិបាកយកបានវាផ្ចាញ់ផ្ចាស់ជានិច្ចខ្ញុំមិនកំ pl ែងទេខ្ញុំក៏មិនគិតថាវាកំ pl ែងខ្ញុំចូលចិត្តអ្នកគ្រូក៏ប្រាប់ថាចូលចិត្តបាទអ្នកគ្រូមិនតាន់មានអ្នកណាវាមិនផ្លាយទេដែលខ្ញុំបបួលអ្នកគ្រូសើបគប់គ្នាមើលខ្ញុំធានាថាបាទអ្នកគ្រូសើបគប់ខ្ញុំនឹងមានតែបាននឹងបានបានស្អីនាងចង់ចចាមមុខក៏ក្តៅតើជឿជាក់ថាខ្លួនឯងមិនបានអៀនខ្ញុំមានណាស់អ្នកគ្រូអាចមិនតាន់ដឹងគេប្រាប់ព្រោះមិនមែនជាមនុស្សប៉ិនសង្កេតទៅគិតថានាងមុខក្រហមប្រហែលមកពីពាក្យសារភាពថាចូលចិត្តរបស់គេអ្នកគ្រូចង់បានអីខ្ញុំនឹងជប់ឲ្យបានគ្រប់ចាំងភាពស្រណុកសុខស្រួលត្រឹមអ្នកគ្រូសើបគប់ខ្ញុំអ្នកគ្រូមិនចាំបាច់ទៅធ្វើការអស់ហត់នឿយដូចប្រាថ្នាឬបានអ្នកគ្រូចង់ធ្វើជាគ្រូបង្រៀនបន្តខ្ញុំនឹងទិញសាលារៀននោះឲ្យអ្នកគ្រូគ្មានបញ្ហាស្អីទេអីចាចាំជាការដោះដូរដល់ពិសេសមែនអញ្ចឹងមានន័យថាអ្នកគ្រូយកព្រមសើបគប់ខ្ញុំគ្មានផ្លូវថាម៉េចអ្នកកំឡោះតបសួរដែរមិនចង់ជឿអ្នកគ្រូបដិសេធខ្ញុំឬខ្ញុំមិនដឹងទេថាកន្លងមកលោកប្រាស្អីទិញគូបណ្ដារបស់លោកតែខ្ញុំមិនចាប់អារម្មណ៍គ្រប់យ៉ាងដែលលោកដាក់សំណើទោះលោកដល់ថ្នាក់ទិញប្រទេសទាំងមូលនេះឲ្យក៏ខ្ញុំមិនយកនាងនិយាយច្បាស់ច្បាស់ពេលឃើញគេយកអណ្ដាតរុញថ្ពាល់ដើកំពុកគ្រប់គ្រងអារម្មណ៍ក៏និយាយបន្តហើយខ្ញុំក៏មិនបានលេងល្ខោនបន្លំភ្នែកដើម្បីដំឡើងថ្លៃខ្លួនដែរខ្ញុំថាអ្នកគ្រូប្រហែលជាឈឺមុខរបួសទៅគ្មានស្មារតីនៅក្នុងការឆ្លើយយកសំណើរបស់ខ្ញុំទៅគិតសិនក៏បានគេនៅតែមិនព្រមចាញ់សម្រាប់ខ្ញុំអត់គឺអត់អត់គន់សម្រាប់ថ្លៃព្យាបាលដែលលោកជួយចាញ់ឲ្យតែខ្ញុំមិនត្រូវការនាងសម្លឹងមើលមកគេដើរពលឹងភ្នែកផ្ចាញ់ផ្ចាស្អប់ណាស់មនុស្សប្រដាច់ចាត់ទុកមនុស្សស្រីជារបស់លេងបានតែសង្ឃឹមថាពេកខូលីនមិនដឹកខូសេមិនចឹងនាងមុខជាមិនហ៊ានចូលទៅចិត្តប្រុសម្នាក់ណាទៀតទេនៅក្នុងជាតិនេះហើយខ្ញុំត្រូវធ្វើយ៉ាងណាទៅអ្នកគ្រូព្រមសើបគប់ខ្ញុំចាយចង់ខ្ញុំឲ្យបានទេហើយខ្ញុំនឹងព្រមសើបគប់លើនាងញញឹមចំអកតែអាចគ្មានថ្ងៃនោះព្រោះខ្ញុំមិនជឿទេថាលោកអត់ធ្មត់ចាយចង់អ្នកណាបានយូរជាពិសេសមនុស្សស្រីដូចខ្ញុំខ្ញុំមិនចូលចិត្តមនុស្សផ្សាំងផ្សាវាធ្វើខ្ញុំចង់យកឈ្នះដឹងទេជាប់ជួគ្នាភាពបន្តនៅវេលាក្រោយទៀតបាយបាយចា៎